ជិញតាមមកហើយកូជិញកូជិញកូជិញមកហើយអេនទ្រីសាមានសង្ឃឹមហើយមានសង្ឃឹមហើយជិញអត់ចាំពេកហើយឡោឡោពេកឡោបាញ់បានអត់ណាបាញ់បានល្អមែនអូឈោះមើលអាជីឯងបាញ់បានល្អមែនទេប្រងចាអើអត់តាអើក៏ជិញខ្ញុំចង់បុកដែរអេញ៉ាំត្រីទឹកគោថ្មជូនប្រិមដានតាជាម៉ាឡាឡាឆាប់ទៅអន្ត្រីទៅអាជីយ៉ាអន្ត្រីធំនឹងកំពុងរៀបមិនធម្មតាទេស្លាប់វាពេលដែលតដាងគឺជាង3ម៉ែត្ររុំរបស់វារឹងដូចជាដៃអញ្ចឹងបើវាសង្គ្រប់ចុះមកគឺវាអាចចាប់ជាមឬក៏កូនសេះទៅលើអាកាសបានហើយនៅពេលដែលវាសាហាវទោះបីជាខ្លារខិនក៏គេចមិនផុតពីការវាប្រហាររបស់វាដែរវានៅខ្លាចតែជាចំណេះឆ្ងាញ់របស់អន្ត្រីទៅហើយអាជីយ៉ាមួយព្រួញបាញ់បានអន្ត្រីពីរគឺមិនធម្មតាទេអាជីតើឲ្យចង់បានអីព្រះម្ចាស់ល្អណាស់ម្ដាយកូនខ្ញុំណាស់ទៅហើយម្ដាយទូបង្គំស្អីក៏មានដែរកុំឲ្យរវល់ដល់ទូបង្គំទៀតអីទូបង្គំមិនយកទេកូនតឡាយមានលឺទេអាជីងមានចិត្តកតញ្ញូណាស់ហើជាដំបូងគេគិតដល់ម្ដាយរបស់គេជាមុនហើចេះចុះអាជីងយើងជួរបស់មួយទៅឯងចុះណាអេតើតើតើអាជីងឲ្យប្រើកំបិតមាននេះសម្រាប់ទៅត្រូវជូនយើងអរប្រគុណអស់សម្លាញ់វិជាបាញ់ព្រួយឯងរីកចម្រើនច្រើនណាស់ណាគឺលោកគ្រូបង្រៀនបានល្អគ្រូឯងគឺជាព្រួយទឹកកូនសិស្សក៏ជាព្រួយទឹកដែរអេគ្រូគេតាំងប្រមួយជាជនចម្លែកអញ្ចឹងក៏ជិញក៏ជាជនចម្លែកដែរក៏ជិញឯងធ្វើដៃប្រកាតែមិនសិតចេះគិតបាទគ្រូចាប់បានស្ដីឯងទៀតហើយខ្ញុំភ័យទៅហើយលោកគ្រូណាស់ខ្ញុំទៅសានគ្រូទី5អញ្ចឹងឆាប់ទៅទៅមិនទៅទេអីអូអើឡើងតើប្រយ័ត្នត្រូវគាត់ស្ដីឲ្យទៀតណាមិនដាមើលណោះគាត់ជិញមិនដូចជនជាសងគេរៀនបាញ់ព្រួយពីជឿពៀនខ្លាហាងខុសពីធម្មតាលើជនចម្លែកទាំង6បាច់ជាកំសាអោះតែតៃនេះមីហេគ្រូទី4គ្រូទី2តើធ្វើស្អីហ្នឹងគ្រូទី6គ្រូទី6គ្រូទី7លោកគ្រូធំពួកឯងមករៀនវិជ្ជាគុតគេយ៉ាងម៉េចនឹងបង្រៀនទៅបង្រៀនមកគ្មានការរីកចម្រើនតោះចុះបងប្រុសបងប្រុសបងស្រី
ពិសេសគឺអីស្រឡាញ់ពេកទៅខូចកូនអស់អត់តែប៉ុណ្ណឹងអ្នកគ្រូទេគឺជាកំហុសរបស់ខ្ញុំហើយហេតុតបទៀតទេអរឯតរមនសែនគ្រូទី5ហេតុអីក៏ឯងទៅជួយដល់ម្ដងឯងកំពុងធ្វើស្អីអាជីញឯណាមនមួយនេះមែនទេមិនកណ្ដឹងលោកគ្រូទី2ឯងភ្លេចហើយតើមែនទេអាហាសញ្ញាគ្រូទី2គឺជាអ្វីអ្នកសិក្សាដែរប្រសពមិនមែនល្បីតែឈ្មោះទេល្ងង់ដល់ម្លឹងឯងពិតជាលប់មែនអាជីញទទួលទៅហើយស្រីហើយមើលចុះហើយចាស់ជាងមុនឆ្ងាយដែរមែនទេពេលវេលារៀបចំរបស់ឯងនេះសិតតែខ្ជិះខ្ជិលលើអាលងងគក់ជីងសូមបីតបងទី5ជាទីឆ្លាញ់ក៏ឯងត្រូវលះបងចំពោះគេដែរកុំតែមកកន្លែងខ្មោចយកនេះបង្រៀនវិជ្ជាគុណដល់អាលងងនេះយើងក៏មិនបានជប់នឹងអាចោចិត្តស្រីនោះដែរហើយបងទី5ក៏មិនស្លាប់ហើយបើគេហាត់បានជប់ជិះគឺល្អហើយសមមិនដល់ថាគេក្មេងបង្រៀនអីមិនចេះតតទៅសោះដោយគោស្បែកគោមនុស្សខួចជ្រូកឯងក្រៅពេលល្ងងតើឯងនឹងចេះស្អីទៀតទៅក៏តែអ្នកទាំង7ជាងណានចំណាយពេល10ឆ្នាំលើខ្លួនឯងតើឯងនេះចេះស្អីខ្លះទៅអេណ៎ណ៎ណ៎ចាប់ពីជាប់ចូលបងប៉ែហើយប៉ែមកហើយខ្ញុំសុបាយទុបទល់បណ្ដៃវាចាញ់បណ្ដៃវាចាញ់ហើយអីយ៉ាអូយចូលហើយបាញ់ឯងទៅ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 យាយយូអញ្ចឹងណាម៉ែណាម៉ែពិតជាប្រកែមែនមកខ្ញុំមើលមើលមកអូកុំកំរើកអាមានកណាត់ទេមានយកខ្លះមកឲ្យខ្ញុំបានហើយមិនអីទេទៅសម្រាប់ពី3ថ្ងៃគឺជាហើយណាអូអរគុណដល់បងមិនអីទេរឿងតូចតាចទេអេណាម៉ែពេលណាទៅបង្រៀនខ្ញុំអង្វឹកគោរឿងបែបនេះមិនអាចបង្រៀនឯងទេម៉ែបង្រៀនតែកូនភាសាម៉ែទេតើហេតុអីទៅឲ្យតែឯងយកចិត្តទុកដាក់ហាត់គុណពីគ្រូទាំងឡាយថ្ងៃក្រោយសងសឹកគុណឪពុកឯងបានហើយរឿងតូចតាចនេះទុកឲ្យមនុស្សស្រីរៀនទៅបានហើយឯងយល់ទេខ្ញុំយល់ហើយ
អាជីងម៉ែអាជីងអញយល់សពឃើញប្រុសនោះទៀតហើយហ៎ហ៎មិនអីទេអាជីងម៉ែក៏មិនដឹងថាគួរនិយាយយ៉ាងម៉េចដែរនៅពេលនោះឯងទើបតែអាយុ6ឆ្នាំឯងក៏ជ្រុលសម្លាប់មនុស្សម្យ៉ាងទៀតម្នាក់នោះគ្មានគំនុំនឹងឯងទេហើយនោះក៏ជាជីវិតមួយដែរប៉ុន្តែអាជីងឯងអាចសបិនអក្រង់ម៉ៃរីករាយក្នុងចិត្តណាស់ឲ្យតែមនុស្សមានមនសិការគឺមិនអាចស្ងប់ចិត្តបានឡើយអាជីងឯងត្រូវតែចងចាំត្រូវធ្វើល្អមួយជីវិតគឺអាចដេកលក់ស្រួលបានទើបវាមិនកើតបោខ្ញុំចង់ចាំហើយធ្វើអំពើល្អដេកលក់ស្រួលមិនកើតបោល្អគេងទៅណាមានម៉ែនៅចិត្តហើយកុំខ្លាចអីបាទអាជីងកុំលែងដៃអីណាបន្តិចទៀតប្រុសនោះគេមកទៀតហើយគឺមានម៉ែនៅជាមួយហើយណាកូនណាកុំខ្លាចម៉ែម៉ែលកែសម្រាប់ទៅម៉ែអាក្មេមចាស់ធំគឺលោកជាអ្នកស្រ័យហ៎លោករត់ណ៎ណាហ៊ឹឯងគឺកុជិញហ៎មកលោកស្គាល់ឈ្មោះខ្ញុំតើលោកមកពីណាកុំសំញាំដកកំបិតខ្លីឯងចេញមកមកគេដឹងថាខ្ញុំមានកំបិតខ្លីឬមួយក៏តើជាណាឯងជិះមនុស្សដើម្បីឆាវហ្វុងជាមកមែនទេមិនឆាវហ្វុងជាស្អីទៅហ៎មកកែបែកខ្ញុំតើជាណាជាអ្នកដែលប្រកាសជើងអញយើងគេទុនជាខ្ញុំមកសោចទេលោកគ្រូលោកគ្រូអាក្មេងព្រៃមកពីណាហ៊ានបើនៅទីនេះផងខ្ញុំឈ្មោះអេងជាភិញទទួលបញ្ជាពីអាចារ្យឈុនដែលជាគ្រូរបស់ខ្ញុំមកសួរសុខទុក្ខរៀបច្បងទាំងឡាយការពិតជាកូនសិស្សរបស់ឈាឈូជីទេហ៎គ្រូឲ្យមករៀនឯងឲ្យប្រើដៃជើងសួរសុខទុក្ខគេអញ្ចឹងខ្ញុំមានកំហុសឆ្គងសូមរៀបច្បងទាំងឡាយអធិស្ឋិតផងទេចុះអ្នកគ្រូឈាឈូជីជាណាជាសត្រូវខ្ញុំហ៎លោកគ្រូខ្ញុំគឺសរសេរសម្បត្តិមួយច្បាប់រៀបរាប់យ៉ាងលម្អិតសូមរៀបច្បងមើលដោយផ្ទាល់ចុះបងប្រុសតោះខ្ញុំមើលតាឈឺជូជីគេមានពាក្យអីចង់និយាយខ្លះក្រោយពេលបែកគ្នា16ឆ្នាំនៅជាងណាមខ្ញុំមិនអោយខកសម្ដីទេកូនចៅលោកយ៉ាងខ្ញុំរកឃើញពី9ឆ្នាំមុនហ៎នេះគឺទេវតាថែរក្សាមនុស្សល្អ2ឆ្នាំក្រោយខ្ញុំនឹងជួបអ្នកទាំងអស់គ្នានៅជួយសៀនលើ
សបិនម្ដង18ឆ្នាំមនុស្សលោកមិនសោយថាយើងនេះល្ងងខ្លៅទេចំមែនហើយខ្ញុំសបុតសរសេរពីស្អីខ្ញុំមិនសូវយល់ទេវាឈួតទៅវិញយ៉ាងម៉េចហ៎អ្វីត្បិតតែសិស្សច្បងយ៉ាងគឺទោះជាខ្ញុំមួយឆ្នាំមែនតែគាត់គឺទទួលគ្រូមុនខ្ញុំ2ឆ្នាំជាសិស្សច្បងខ្ញុំបើដាក់ជាគុណវិញតែគាត់ជាប្រកាសជាខ្ញុំហើយចូលទៅប្រាប់គ្រូឯងទៅថាការជួបនៅជួយសិនលើខ្ញុំមិនខកកាណាត់ទេមិនបាច់បញ្ជាគេឲ្យមកសាកល្បងវិជ្ជាគុណទេខ្ញុំមិនហ៊ានទេការពឹងអំបញ្ញនេះខ្ញុំអឺបានហើយទៅវិញទៅកុំមកសើចច្រើនអញ្ចឹងរៀបច្បងមិនឆ្លើយតបនឹងគ្រូរបស់ខ្ញុំទេអ្នកក្លាហានជាងណានដឹងប៉ុណ្ណានិយាយប៉ុណ្ណឹងមិនបាច់សរសេរច្រើនទេបាទអញ្ចឹងខ្ញុំលាសិនហើយអាចេងជួនដំណើរភ្ញៀវលោកគ្រូហើយឡងុកឯនេះរាល់ថ្ងៃដឹងតែវាដើរលេងធ្វើឲ្យអ្នកក្លាហានទាំង6របស់យើងខ្មាស់គេណាស់ញឹមប្រាប់ពួកឯងពីពេលនេះទៅត្រូវតែបង្វឹកអាចិញឲ្យមើងម៉ាត់មិនអាចមានការខ្ជិះខ្ជែងឡើយបើអ្នកណាហ៊ានបដិសេធតាមវាទៀតយើងនឹងបីទាំងអ្នកនោះលោកគ្រូអាយបាយជាមួយអ្នកណាទៀតហើយមិនក៏របួសដល់ថ្នាក់នេះលោកគ្រូខ្ញុំមិនហ៊ានវាយជាមួយពួកគេផ្ដេសផ្ដាសទៅគឺអ្នកក្លាហានខឹកនិងអ្នកក្លាហានទាំង6ធ្វើការណែនាំខ្ញុំអើហើយជួបអ្នកក្លាហានទាំង6ហើយបានជួបហើយជួបបងតកោគក់នោះបានជួបដែរបើមិនអញ្ចឹងទេគឺមិនត្រូវគេវាយអញ្ចឹងទេអាយអមីយសម្បត្តិរបស់លោកគ្រូប្រគល់ឲ្យរៀមច្បងទាំង6នោះទេខ្ញុំមិនធានបាននិយាយឈ្មោះផងហើយពួកគេក៏វាយខ្ញុំប្រកាសជាអាយបានធ្វើការប៉ះពាល់ដល់រៀមច្បងទាំង6ហើយត្រូវហើយខ្ញុំគិតអញ្ចឹងដែរដូច្នេះហើយទើបមិនហ៊ានប្រកាន់ក៏យកសម្បត្តិលោកគ្រូមកវិញឲ្យលោកគ្រូទៅអ្នកក្លាហានខើមានឆ្លើយតបនឹងឯងវិញទេអ្នកក្លាហានខើថាទៅក៏ទៅចាំបាច់សរសេរសម្បត្តិធ្វើអីការពិតគឺអត់ប្រយោជន៍មិនចាំបាច់ទៅធ្វើអញ្ចឹងទេអ្នកក្លាហានជាងណានធ្វើអ្វីក៏ចម្លែកដែរមើលទៅជារឹកមកកែប្រែទេហើយមិននឹងថាសាច់ឈាមរបស់លបងគក់ធ្លាក់ក្នុងដៃរបស់ពួកគេត្រូវពួកគេអប់រំខ្លាចទៅជាយ៉ាងម៉េចទេដែលខាតកំឲ្យដូចអាខាងឲ្យសោះការពិតខ្ញុំមិនយល់សោះហេតុអីទៅលោកគ្រូមិននាំលោកសីយ៉ាងនិងសិស្សច្បងចាក់ចេញទៅបែរជាឲ្យគាត់ទាំងពីរនៅដំណាក់ព្រះអង្គម្ចាស់វិញបើសិនជាលោកអាចារ្យចាញ់លោកត្រូវទទួលស្គាល់ថាយ៉ាងខាងគឺជាអូនយិនខាងម្យ៉ាងទៀតលោកត្រូវនៅទីនេះបង្ហាញជាគុណដល់គេក្រៅពីនេះចំពោះអត្តកម្មនេះលោកត្រូវតែលាក់ទុកក្នុងពោះមិនអាចបង្ហើបមួយម៉ាត់ឡើយលោកអាចារ្យជឿលោកចាញ់ខ្ញុំហើយធិបិនពួកគេគឺជាជនជាតិសុងតែពេលនេះបែរជានៅក្នុងដំណាក់ព្រះអង្គម្ចាស់ជនជាតិជីងហើយត្រូវព្រះអង្គម្ចាស់ឯកំសាន់ខ្ញុំឆាត់ថាយ៉ាងខាងចេញមកលោកគ្រូឥឡូវខ្ញុំទៅរកអ្នកអង្គម្ចាស់អ៊ូតយានខាងអ៊ូតយានខាងអ
អ្នកគ្រូជីបចោអ៊ីនទីសិនជឿដៃឆ្វេងស្ដាំចាប់ចំកណ្ដាលជីបចោអ៊ីនជីនសិនជឿដៃឆ្វេងស្ដាំចាប់ចំកណ្ដាលគុំដង្ហើមនៅចុងពោះត្រឡប់មកចុងដង្ហើមពេលបញ្ចេញត្រូវគុំនៅកម្លាំងធៀបអ្នកគ្រូវិជ្ជាគុណនេះប្រកែកណាចង់ចាប់ឲ្យឆ្អឹងចេញប្រហោងឲ្យឆ្អឹងមិនខ្ទេចទើបអាចទុកថាហាត់វិជ្ជាគុណនេះបានសម្រេចតែពេលនេះឯងប្រកែកណាស់ទៅហើយវិជ្ជាក្រញាំសហការនឹងកម្លាំងធៀបអាចបញ្ចេញក៏អាចស្រូបវិញបានដែរប៉ុន្តែនៅមានរូបមន្តមួយទៀតដែលយើងមិនទាន់បានស្វែងយល់នៅឡើយទេអាចទៅអ្នកស្ងៀមសើចមោសើចមោចង់មកសៀតនោះទៀតហើយមែនទេគួរឲ្យសមមែនខ្ញុំមិនចូលចិត្តហាត់គុណជាមួយគេទេរាល់ថ្ងៃចេះតែធ្វើមុខកញ្ញើហើយចេះតែនិយាយពីទ្រឹស្ដីសិលធម៌ចិត្តធម៌គុណធម៌ខ្ញុំធុញមែនទេអ្នកគ្រូខ្ញុំចង់ហាត់គុណជាមួយអ្នកគ្រូឯងកុំធ្វើស្លូតនៅមុខអ្នកគ្រូឲ្យសោះអត់ទេអ្នកគ្រូអត់ចាស់ទេសើចមោសើចមោណាស់ទេសើចបងលោកគ្រូហៅសើចបងទៅវិញណាមកចាក់កំពុងតែហាត់គុណកុំទៅរខាសោះព្រោះឯងខាត់ជើងឯងត្រូវតែមានសមត្ថភាពខាត់ណាសពូនគឺឯងទេខ្ញុំស្មានថាអ្នកណាវាយជាមួយនឹងជិនឈិញស្មានថាជាឃាតកវិជាគុណសាច់ច្បងរីកចម្រើនលឿនមែនហើយថែមទាំងលេចធ្លោទៀតផងវិជាគុណគាត់គឺប្រើខុសពីវិជាគុណប៉ាក់យើងពិតមែនទេទឹកដីធំធេងមិនមែនមានវិជាគុណប៉ាក់ឈិនចិនទើបហៅថាវិជាគុណនោះទេហាអញ្ចឹងសាច់ច្បងទទួលថាហាត់វិជាគុណពីគេហើយមែនទេនេះជាអំពើប្រហើននៃវិន័យប៉ាក់របស់យើងការពិតហាត់គុណពីលោកគ្រូគឺជាកំណត់របស់បៃតាខ្ញុំបើសិនជាលោកគ្រូមិនមានញឹកនឹងការងារអាចមិនចាំបាច់ប្រឹងប្រែងសិស្សច្បងមានន័យថាម៉េចនេះអាយស្រ័យស្រ័យនេះអាយហាត់វិជ្ជាគុណមិនបានពូកែធ្វើឲ្យលោកគ្រូក្នុងមួយថ្ងៃព្យាបាលអាយពីរដងអាយមិនចេះខ្មាស់គេទៀតចេញទៅទៅពិចារណាកំហុសរបស់ខ្លួនអាយទៅខ្ញុំលាសិនហើយរូបមន្តហាត់កម្លាំងធៀបដែលលោកគ្រូបង្រៀនអាយកាលពីលើកមុនមកតើយ៉ាងម៉េចហើយគូសំកម្លាំងធាររបស់ប៉ាយើងស្អាតស្អំសំខាន់នោះគឺទឹកចិត្តភ្លឺថ្លាចិត្តស្ងប់ទើបអាចផ្ដុំអារម្មណ៍ដើម្បីហាត់គុណបានបើសិនជាឯងងាករេចុះឡើងគិតតែពីរឿងផឹកស៊ីសបាយគឺមិនអាចស្ងប់ចិត្តហាត់គុណទេនៅសមាធិជាមួយគ្នាសិនទៅដើម្បីឲ្យកម្លាំងធាតទាំងតូចទាំងធំនៅវិលជុំវិញខ្លួន49ជុំសិនសូមគ្រប់អ្នកអង្គម្ចាស់អាចារ្យជាងអ្នកម្ដាយខ្ញុំរកខ្ញុំឯងអ្នកម្នាងឲ្យខ្ញុំយកអាហារមកខ្លះហើយឲ្យខ្ញុំចាក់តែចំនួនអ្នកម្នាងដើម្បីសួរសុខទុក្ខលោកអាចារ្យអើល្អដែរគាត់ជួនលោកគ្រូហាត់គុណហើយហត់ហើយយល់ល្អពិសាសិនទៅចាំហាត់ទៀតខ្ញុំត្រូវការទេយកទៅវិញទៅ
អ្នកម្នាងអបអរអ្នកម្នាងព្រះអង្គម្ចាស់ឈ្នះសង្គ្រាមត្រឡប់មកវិញអ្នកអង្គម្ចាស់បញ្ញត្តិទៅមុខទ្វារក្រុងទទួលបន្តិចទៀតអ្នកម្នាងជួបជុំអ្នកអង្គម្ចាស់វិញហើយបៃតាបុតស្វាងគុំបៃតាដែលត្រឡប់មកវិញដល់ជោគជ័យអខោខានជួបគ្នាប្រមាណខែសោះមានធំខ្លាំងសម្បើមណាស់របស់បៃតាគឺត្រូវតែមានធំដូចបៃតាបុតត្រូវតែធ្វើអ្នកខ្លាំងដូចជាបៃតាគឺត្រូវតែបង្ក្រាបសត្រូវឲ្យខ្ទេចខ្ទីអោះនិយាយកាពិតចុះម្ដងនេះបៃតាគឺឈ្នះទួយតាទេនិយាយសម្រាប់ប្រមាណថ្ងៃរួចហើយទៅវិញទៅភាគខាងត្បូងទៀតបុតទៅដែរអាយចង់ទៅដែរបុតត្រូវតែទៅជាមួយបៃតាសម្រាប់សត្រូវបាទទៅជាមួយគ្នាទៅមិនអោយទៅទេហេតុអីមិនអោយទៅលោកអាចារ្យអាខាងគឺជាបុត្ររបស់យើងធ្វើសង្គ្រាមដើម្បីមហាជិញរឿងអីដែលមិនសមរម្យតើមានអ្វីខុសទៅចម្លែកមែនគេចេះតែប្រឆាំងជាមួយនឹងបុត្របៃតាមកដល់គេក៏លែងហ៊ានគេចិត្តប្រាប់ថាជនជាតិជិញមិនល្អមហាសង្ឃល្អប៉ុណ្ណាហើយមិនឲ្យបុតទៅធ្វើសង្គ្រាមជាមួយនឹងបៃតាទៀតគ្មានអ្វីចម្លែកទេព្រោះគេជាអ្នកមហាសង្ឃមហាសង្ឃល្អតើមានអីពាក់ព័ន្ធនឹងខ្ញុំសំញាំមែនបុតមិនចង់ហាត់គុណជាមួយគេទេបៃតារៀបចំជាងគឺមានមូលហេតុណាអោះបុតយល់ហើយស៊ីយូស៊ីយូថ្វាយបង្គំព្រះអង្គម្ចាស់ពេលយើងនៅខាងកើតធ្វើសង្គ្រាមអ្នកដែលយើងនៅបំផុតគឺអូនស៊ីយូអង្គបានរៀបចំនំណែកនិងទឹកតែខ្លះជូនព្រះអង្គម្ចាស់ព្រះអង្គម្ចាស់ប្រកាសជាមានកិច្ចការធំជាច្រើនត្រូវដោះស្រាយស៊ីយូសុំលាសិនហើយស៊ីយូមិនក៏ចាំបាច់ធ្វើអញ្ចឹងច្រើនឆ្នាំដល់ម្លឹងទៅហើយតើអូនអាចបំភ្លេចអតីតកាលហើយគ្រួសាររបស់យើងអាចរស់នៅដោយរីករាយបានទេมันល្អទេហើយអូនឯងនេះមានអ្នកពេញហើយទីបំផុតគឺលំបាកខ្លួនឯងទេអរព្រះគុណព្រះអង្គម្ចាស់តែព្រះអង្គម្ចាស់កំភ្លេចរវាងយើងទាំងពីរនៅមានការណាត់18ឆ្នាំដល់ពេលនោះរឿងទាំងឡាយត្រូវកាត់ផ្ដាច់ដោយធម្មតាវិញណាម៉ែណាម៉ែគូជីងដល់វិញឯងហើយចាប់ដើមអូឡូប្រើកម្លាំងល្អត្រូវបោះលបែងHey!
អ្នកគ្រូខ្ញុំភ្លេចស្លៀកបន្តបាត់ទៅហើយអ្នកគ្រូអ្នកគ្រូកុំយំអីខ្ញុំនឹងតែខ្លួនខ្ញុំល្ងងណាពីនេះខ្ញុំទៅជាង10ឆ្នាំហើយអ្នកគ្រូនៅកន្លែងដ៏លំបាកនេះស៊ូទ្រាំរស់នៅដើម្បីតែអ្វីទៅគឺបង្រៀនឲ្យឯងមានសមត្ថភាពយើងសួរខ្លួនឯងថាយើងបានប្រឹងប្រែងបង្រៀនឯងទៅហើយហេតុអីក៏ឯងគ្មានការរីកចម្រើនបន្តិចសោះអញ្ចឹងកំសត់ចង់ថាបងទី5បាត់បង់ជីវិតនៅទីនេះជាង10ឆ្នាំខ្ញុំមិនរស់នៅដល់អត់ប្រយោជន៍ទេអ្នកគ្រូឯងហាប់ខ្លួនឯងចុះបាទខ្ញុំ3 4ថ្ងៃហើយតោះហើយខាងខ្ញុំណាឆាប់ញ៉ាំបាយទៅញ៉ាំបាយហើយនឹងមានកម្លាំងមានកម្លាំងហើយត្រូវប្រញាប់ហាត់វិជ្ជាគុណជាង10ឆ្នាំហើយអ្នកគ្រូនៅកន្លែងដ៏លំបាកនេះស៊ូទ្រាំរស់នៅដើម្បីតែអ្វីទៅគឺបង្រៀនឯងឲ្យឯងមានសមត្ថភាពយើងសួរខ្លួនឯងថាយើងបានប្រឹងប្រែងខំបង្រៀនឯងទៅហើយហេតុអីក៏ឯងគ្មានការរីកចម្រើនបន្តិចសោះអញ្ចឹងយើងរស់នៅជាង10ឆ្នាំនេះមិនរស់ដល់អត់ប្រយោជន៍ទេឯងនៅអង្គុយភ្លឹកទៀតហ៎ឲ្យលឿនទៅហាត់កូនភ្លាមទៅម្ដាយលោកយកចិត្តទុកដាក់នឹងលោកដែរខ្ញុំដឹងប៉ុន្តែខ្ញុំមិនកប់បីនឹងម្ដាយខ្ញុំនឹងមានគ្រូខ្ញុំទាំង6នាក់ទៀតការពិតទៅខ្ញុំមិនសមប្រាក់របស់ម្ដាយខ្ញុំឲ្យទេមកណាមកក៏ខឹងទៀតហើយហើយក៏មិនទោសខ្លួនឯងចិត្តអីការពិតឯងប្រឹងប្រែងណាស់ទៅហើយត្រូវហើយប្រឹងប្រែងមានប្រយោជន៍ស្អីខ្ញុំល្ងងជាងសាត់លីទៅទៀតមិនសល់មិនគ្រូខ្ញុំគាត់យំគាត់យំហ៎គាត់យំដល់ពិបាកចិត្តខ្ញុំសឹកចិត្តឲ្យគាត់វាយខ្ញុំជេរខ្ញុំក៏មិនចង់ឃើញគាត់យំដើម្បីខ្ញុំដែរខ្ញុំឃើញស្នាមជ្រួយលើមុខគាត់កាន់តែច្រើន
ខ្ញុំពិបាកចិត្តខ្លាំងណាស់ខ្ញុំមិនក៏បែរនឹងម្ដាយខ្ញុំនិងគ្រូខ្ញុំទាំង5នាក់ទៀតពួកគាត់បានខ្ជិះខ្ជាយពេលវេលាជាច្រើនដើម្បីខ្ញុំតែខ្ញុំអត់សមត្ថភាពសោះខ្ញុំល្ងងទៅហើយមកដល់អន្ត្រីសនឹងមកទៀតហើយវាដូចជាមិនសប្បាយចិត្តទេពួកគាត់មិនត្រូវអន្ត្រីខ្មៅចិត្តស្លាប់វាប្រកាសជាពិបាកចិត្តហើយធ្វើអត្តឃាតដើម្បីស្នេហាកុំសោះពេកហើយអេអន្ត្រីសងងាប់ទៅជាកូនអន្ត្រីគិតយ៉ាងម៉េចត្រូវហើយកូនអន្ត្រីទាំងពីរគឺនៅតូចណាស់មិនចេះហើមិនតន់ចេះរកចំណៃទេប្រកបជាស្លាប់មិនខានទេត្រូវហើយខ្ញុំមិនឲ្យវាស្លាប់ទេពុយឯងអាយឡើងរួចទេអាយស្លាប់ណាយ៉ាមកឆាយមិនអីទេហ៎បើសិនតែខ្ញុំមិនស្លាប់គឺប្រសាងណាខ្ញុំនៅទៅជួយវាជាងពួកគេមិនឃ្លានស្លាប់ទេមិនប្រកាសថាត្រូវមានស្លាប់ទើបអាចជួយគេបាននោះទេណាអូអ្នកខ្លាំងខ្ញុំល្ងងណាស់ខ្ញុំហាត់គុណមិនចេះទេម្ដងខ្ញុំនៅគ្រូទាំងឡាយចេះតែពិបាកចិត្តលោកអាចបង្រៀនវិជ្ជាគុណខ្ញុំទេអាយ៉ាឯងមានគ្រូហើយនៅចង់យកខ្ញុំធ្វើជាគ្រូទៀតឯងហាត់នេះក៏មិនបានម្ដងអាចមានតែម្នាក់តែគ្រូអាចមានជាច្រើនអ្នកខ្ញុំមានគ្រូ6នាក់ទៅហើយទោះមានលោកម្នាក់ទៀតក៏មិនច្រើនដែរខ្ញុំល្ងងលោកអាចខឹងនឹងខ្ញុំដែរទេអាយ៉ាខ្ញុំមិនចេះខឹងគេនោះទេណាអញ្ចឹងលោកយកព្រមនឹងសំណងពោខ្ញុំហើយហ៎អូក្រោកឡើងមកចាំគិតទៀតណាអេលោកព្រមយកគេធ្វើជាសះហើយមែនទេអឺអញ្ចឹងចុះណាឲ្យតែឯងអាចវាឡើងទៅលើជ្រុះនោះខ្ញុំនឹងបង្រៀនឲ្យភ្លាមជ្រុះទៅហើយបើវាឡើងទៅរួចចាំបាច់គេបង្រៀនដែរត្រូវឲ្យគ្រោះថ្នាក់ណាឥឡូវខ្ញុំចាប់ដាំវាឡើងបន្តិចម្ដងគង់ទៅមានឱកាសទេណាធ្វើអីណាកូចេងเ
អ្នកខ្លាំងអ្នកខ្លាំងទីបំផុតអាយឡើងមកបាទខ្លួនឯងហើយអ្នកខ្លាំងឥឡូវលោកអាចយកខ្ញុំធ្វើជាសិស្សហើយខ្ញុំមិនដែលទទួលសិស្សទេប៉ុន្តែខ្ញុំបង្រៀនឯងខ្លះចុះណាលោកបង្រៀនខ្ញុំគឺជាគ្រូខ្ញុំហើយក្រោយឡើងមកចាំនិយាយគ្នាទៀតអាយធ្លាប់គេងមិនលក់ទេអេមិនក៏លោកដឹងរត់យកខ្ញុំគេងនៅទ្រសោះចេះតែស្បិនអក្រក់អសារភ័យដល់ភ្នាក់ទៀតផងពេលខ្លះពេលយប់ខ្ញុំមិនហ៊ានទាំងបាត់ភ្នែកទៀតអញ្ចឹងត្រូវហើយគេមិនស្រួលសំខាន់គឺនៅត្រង់នេះណាគឺអាចធ្វើឲ្យដង្ហើមហើយនឹងឈាមកកស្ទះដង្ហើមឈាមកកស្ទះអញ្ចឹងខ្ញុំទៀតស្លាប់ហើយហ៎មកខ្ញុំបង្រៀនឲ្យដេកសិនមកដេកចុះទៅបិទភ្នែកទៅរៀងកាយបន្ធូរអារម្មណ៍កុំកម្រើកផ្ដេសផ្ដាស់រៀងកាយបន្ធូរអារម្មណ៍អេអ្នកខ្លាំងបើខ្ញុំស្បិនអក្រក់ទៀតគិតយ៉ាងម៉េចកុំខ្លាចអីមានខ្ញុំនៅទីនេះហើយចង់ជើងបន្ធូរអារម្មណ៍យឺតយឺតរៀនដៃមេដៃចង្អុលដៃបន្ធូរអារម្មណ៍យឺតយឺតអាយនឿយហត់ពេញមួយថ្ងៃហើយអាយគួរតែគេងលក់ឲ្យបានស្រួលគេមិននៅទេគេមិនអាចសម្លាប់ឯងទេមិនក៏លោកដឹងថាខ្ញុំយល់សាប់ឃើញអីមិននេះឯងស្រែកឮឮខ្លាំងខ្លាំងខ្ញុំលឺច្បាស់ណាស់បណ្ដាខ្ញុំតែប្រាប់ថាត្រូវធ្វើមនុស្សល្អទើបខ្ញុំអាចដេកលក់ស្រួលបណ្ដាខ្ញុំជាមនុស្សល្អដូច្នេះរាល់លើកតែមកផ្លែគាត់ក៏សម្រានលក់ភ្លាមខ្ញុំធ្លាប់ធ្វើអាក្រក់ដូច្នេះរាល់ថ្ងៃខ្ញុំដេកមិនស្រួលទេអាយយល់ថាអាយធ្វើអក្រក់ខ្ញុំបានសម្លាប់មនុស្សពេលខ្ញុំអាយុ6ឆ្នាំគ្រូទាំងឡាយរបស់ខ្ញុំបានវាយជាមួយនឹងប្រុសម្នាក់នោះស្រីម្នាក់ប្រុសនោះឈ្មោះជាចិនសៀវហ្វាងខ្ញុំត្រូវគេចាប់បានខ្ញុំខ្លាចពេកខ្ញុំនឹងឯងលើងើខ្ញុំក៏យកកបិតខ្លីចាក់ចូលពោះរបស់គេទៅអាយនិយាយពីជឿពីខៀតខ្យល់ខ្មៅគ្រូខ្ញុំក៏និយាយចឹងដែរក
្រូខ្ញុំប្រាប់ថាគេទាំងពីរអ្នកធ្វើអាក្រក់គ្រប់យ៉ាងប្រាប់ខ្ញុំថាកុំពិបាកចិត្តពេកប៉ុន្តែនោះគឺជាជីវិតមនុស្សម្នាក់សម្រាប់មនុស្សគឺខុសម្យ៉ាងទៀតស្រីនោះប្តីគេស្លាប់គេប្រកាន់ជាពិបាកចិត្តខ្ញុំបាត់បង់ឪពុកម្ដាយខ្ញុំគាត់ពិបាកចិត្តណាស់ទៅហើយដូច្នេះហើយទៅម្ដាយខ្ញុំឲ្យខ្ញុំប្រឹងហាត់វិជ្ជាគុណក្រោយពេលដែលខ្ញុំធំឡើងអាចសងសឹកជូនឪពុកខ្ញុំការពិតខ្ញុំក៏ចង់សងសឹកជូនឪពុកខ្ញុំដែរប៉ុន្តែខ្ញុំមិនដឹងថាធ្វើយ៉ាងត្រូវឬខុសអាយុថាមានអ្វីខុសបើខ្ញុំនៅតែសងសឹកខ្ញុំត្រូវសម្លាប់មនុស្សបើខ្ញុំសម្លាប់មនុស្សកូនស្ត្រីខ្ញុំវានឹងសងសឹកខ្ញុំជូនឪពុករបស់វាគេនឹងមកសម្លាប់ខ្ញុំវិញហើយកូនរបស់ខ្ញុំក៏ត្រូវតែសងសឹកជូនខ្ញុំវាក៏ត្រូវសម្លាប់កូនស្ត្រីវិញចេះតែសម្លាប់ទៅវិញទៅមកអញ្ចឹងគំនុំពេលណាចាប់ទៅខ្ញុំល្ងងណាស់ខ្ញុំក៏មិនអាចយល់ពីមូលហេតុនេះដែរមិនមែនថាឯងមិនយល់ពីមូលហេតុនេះទេគឺមនុស្សពេលមិនយល់ពីមូលហេតុនេះការពិតកំណត់របស់ឯងគឺដូចជាកំណត់របស់គ្រូខ្ញុំហើយគាត់ថាគំនុំសងសឹកពេលណាទើបចប់គំនុំសងសឹកពេលណាទើបចប់គំនុំគឺមិនអាចរំលាយគំនុំទេអេតើគឺអ្វីដែលអាចរំលាយគំនុំអធិស្ឋានមានតែការអធិស្ឋានទេទើបអាចរំលាយគំនុំចោលអធិស្ឋានគ្រូអាចវាយរំលងអាកាសចេញស្នាមរៀបដៃបីហើយចាប់ជ្រើជឿខ្ញុំទៅទៀតវិជ្ជាគុណរបស់អ្នកគ្រូគឺពិតជាខ្លាំងមែនឲ្យតែឯងព្រមប្រឹងប្រែងពេលដល់អាយុប៉ុណ្ណឹងគ្រូនៅខ្លាចមិនប្រកែទៀតទេអត់ទេខ្ញុំថាខ្ញុំអាយុប៉ុណ្ណឹងគ្រូវិជ្ជាគុណរបស់អ្នកគ្រូគឺប្រកែមួយកម្រិតទៀតហើយដូច្នេះហើយមួយជីវិតខ្ញុំនេះគឺមិនអាចយកឈ្នះអ្នកគ្រូបានទេឯងនេះប្រកែលួងគេណាអេអ្នកគ្រូអញ្ចឹងពីស្អែកទៅអ្នកគ្រូបង្រៀនវិជ្ជាគុណរំលងអាកាសនេះដល់ខ្ញុំបានទេសំខាន់គឺកម្លាំងធាតខ្លាំងឬអត់អ្វីដែលគ្រូបង្រៀនឯងអ្នកគ្រូបង្រៀនអស់ហើយថ្ងៃក្រោយតើធ្វើការហ្វឹកហាត់ដោយខ្លួនឯងតាមរូបមន្តដែលអ្នកគ្រូបង្រៀនឯងទៅគឺបានហើយខ្ញុំហាត់ខ្លួនឯងហ៎ហ៎អ្នកគ្រូចង់ទៅណាអ្នកគ្រូមានការត្រូវធ្វើតើមានការអីសងសឹក